តើតកតមើលពីវិចអូអូមើលតិចគួរតិចបងយេចាបងប្អូនមើលនេះថ្ងៃនេះយើងមកដកឆៃថៅព្រិលតកម្ដងចាមើលនេះលង់កកអស់ហើយទាំងស្លឹកទាំងមើមរបស់វាចានៅតំបន់មួយចំនួននៅក្នុងប្រទេសជប៉ុនឥឡូវនេះគឺកំពុងតែធ្លាក់ព្រិលខ្លាំងមែនទែនចាមើលនេះឡង់សរសុប្រុសដែរខាងនេះខ្ញុំ ចានេះដីកកមួយទឹកចុះទៅក្រោមមកបងប្អូនមិនដឹងជាយ៉ាងណាយ៉ាងណីទេចាត្រជាក់ខ្លាំងជាងរដូវឆ្នាំចានៅក្នុងវីដេអូថ្ងៃនេះខ្ញុំអញ្ជើញបងប្អូនមកចំការហើយយើងទៅមើលបន្លែកចានេះគឺជាខាត់ណាដែលយើងទុកយកពូជនៅឆ្នាំក្រោយចាមានដកចៃថៅមានអីហើយទៅមើលស្បែកបកគោតែស្លឹករបស់វាមើលនេះចាឡើងកអញ្ចឹងឯងល្អមើលមែនតே ចាឡើងមានសសលឿននឹងហើយផ្កាហាក់បូតានរបស់យើងចានេះឯងតកកដូចដុំពេជ្រនៅកណ្ដាលបដលវាអញ្ចឹងចានេះព្រលដែលវាទុំជាប់កាលពីយុគមិញណាវាត្រូវពលឺថ្ងៃទៅវារលាយហើយនៅទូទាំងប្រទេសហ្នឹងបងប្អូនចាឡើងចង់ពាកកណ្ដាលប្រទេសហើយគឺមានការធ្លាក់ព្រលខ្លាំងមែនទែនចាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំលក្ខណានៅប្រទេសជប៉ុនបងប្អូនមើលនេះយើងក្រោកពលឹមឡើងចាឃើញទេសភាពនៅក្រៅផ្ទះនាងខ្ញុំចាសសប្រុសអញ្ចឹងឯង បើសិនតើមានការធ្លាក់ព្រិលកាលពីមុនចាយើងក៏ចេញទៅចំការក្រៅផ្ទះចាចង់បង្ហាញបងប្អូនថាបន្លែកោនៅរដូវរងាហ្នឹងរបៀបមិនដែរចាយើងដើរលឺព្រិលហ្នឹងគឺថាស្រួយខ្ញោកតែម្ដងចាដូចជាដើរនៅលើដីខ្សាច់ម្យ៉ាងចាប៉ុន្តែរឿងរឹងជាងដីខ្សាច់ទៀតអ្ហ៎បងប្អូនចំណាយទេសភាពលើភ្នំចាស្អាតណាស់មានចង្អូរសសគឺជាព្រិលហ្នឹងបងប្អូនមើលណចាឡើង ថ្ងៃចាំងទៅចំឃើញសអជះមកចានៅលើដីកន្លែងណាត្រូវថ្ងៃគឺវារលាយព្រលអស់ចាទៅជាដីពណ៌ធម្មតាវិញហើយចំណាយកន្លែងដែលបាំងម្លុបបងប្អូនមើលនេះចាឡើងសអសព្រុះស្មានតดำស្ពេយតាសใสទៅបងប្អូនចាតាមពិតទៅគឺជាកូនស្ពេយបកូយើងដាំលំអនៅក្នុងសួនរបស់យើងចាយើងសអកូនស្ពេយបកូចេះទៅដាំបន្ថែមទៅណាបងប្អូនចាខែតិចអញ្ចឹងចង់ឲ្យមានពពបៃតងហីនេះ ມື້ນີ້ຫຼັງກໍឹងກញ្ញងຈັ່ງណាນີ້ຄືຊິបន្លាយខាត់ນາចாនេះຫັກໂດຍຈະយើងដាក់ໃນក្នុងຕູ້ກໍຈາກາຍງបង្កໍບໍບຸນມື້ນີ້ຈາປຶລະນັ້ນວີរលាយដោយសារວີຖືປືຼថ្ងៃເປືຼປຶກຕູຕູດສ້ານຈັ່ງເຮົາໂດຍຈະກຣາມຈາກຣາມខាត់ນາໃຫ້ນឹងຂ້ອຍຫຼັງກະງູໄດ້ບົງບຸນຈາກະນາກາສຕຽບປແປປູອັ່ງຈັ່ງນະຄືເຈິງປດෝສົມເລງໂດຍທໍາມະຊາດຕຶຕະຫມດອງບົງບຸນ ចាំមីនดុំតកោជួបនេះចាព្រិលទុំនៅលើនឹងច្រើនហើយពេលព្រិលនឹងរលីយទៅវាទៅជាดុំតកោធម្មតាព្រោះវាត្រូវខ្យល់ត្រជាក់បោកមកចាមើនេះស្អាតបោកគេយ៉ាងដែរបងប្អូនចានេះទេស្សភាពខែធ្លាក់ព្រិលនៅស្រុកជប៉ុនចាទុំទៅចាប់ដើមធ្លាក់បានប៉ុណ្្នឹងឯងហើយស្បៃបកគោរបស់យើងដែលវារៀងក្តៅក្តៅបងប្អូនចាវាចាប់ដើមលាទៅវិញដោយសារតែអាកាសធាតុត្រជាក់ខ្លាំងពេកយោបងប្អូនមើនេះចាដូចស្បៃតាសៃចឹង ចាដូចផ្កាកະລាបនៅក្នុងព្រិលតកឲ្យបងប្អូនមើលនេះស្អាតមួយយ៉ាងដែរចានេះយើងដាក់លំអសួនចាມືនេះចេញសសនេះបើមិនចាយើងអត់មានកូនស្បែកបកូននឹងលម្អទេប្រហែលជាឃើញសសសអ៊ីចឹងណាបងប្អូនឃើញតព្វដីទេចាហើយនឹងខ្ញុំសាក់លបងដាក់មើលចានៅកន្លែងនេះប្រយោជន៍កាលសល់កូនចាយើងបដោះកូនច្រើនហើយយើងមានរងនៅសល់ដែរអ៊ីចឹងយើងតាមសាក់ມືនេះលង្កកដូចយើងដាក់បង្កក ចាឡើងរឹងកញ្ញងអញ្ចឹងចានេះឃើញសសអញ្ចឹងមិនមែនដុសផ្សិតអីទេបងប្អូនចាគឺបន្លែកកនៅក្នុងអាកាសធាតុត្រជាក់នៅស្រុកជប៉ុននឹងឯងចាស្វាមីនេះខ្ញុំក៏ដើរមកហើយចាឥឡូវយើងទៅដកឆៃថាវចានេះល្អមើលណាស់ស្លឹកគេនឹងកកអស់ហើយហើយមកកណាត់ខាងលើនឹងអត់ទាន់កកទេបងប្អូនប៉ុន្តែមកកណាត់ខាងក្រោមគឺថាកកបាត់ហើយចាប្លែកដែរនិយាយទៅដីនៅខាងក្រោមនឹងគឺត្រជាក់ខ្លាំងណាស់ ច <trans· vimos corpsûu> <laughs>. <laughs> <Nhi ein> ាដ ή… <laughs> <laughs> ីលង្កកតែម្ដងចាឥឡូវយើងដកឆៃថៅសាក់មើលមើលចាអូយលង់តិចទៀតមែនទេស្វាមីនាងខ្ញុំក៏កាន់ក៏ថាអូយតិចដូចតកកដកភុជចានេះឯងមកកណាត់ខាងក្រោមដែលចាក់ទៅក្នុងដីហ្នឹងគឺកកអីប៉ុន្តែមកកណាត់ខាងលើវាត្រូវថ្ងៃអត់អីទេចានេះឯងទំហំប៉ុណ្នេះយើងយកទៅធ្វើស៊ុបញ៉ាំចាធ្វើស៊ុបឆាប៊ូឆាប៊ុប៉ុន្តែញ៉ាំអត់អស់ទេចានេះចង់ដឹងថាកលែងកំហងវាចាដៅវារូបរាងយ៉ាងហ្នឹងឯងបងប្អូន ចានេះកន្លែងដាំឆៃថៅមានរឹសមានអីជាប់នៅកន្លែងហ្នឹងចាលើដក1ហ្នឹងអត់អស់ចិត្តទេចាទៅដកមើលថៃមួយទៀតអូខាននេះអត់អីទេធំមានទេចានេះយកទៅញ៉ាំពី3ថ្ងៃហ្នឹងអត់អស់ទេបងប្អូនចាឥឡូវយើងទៅមើលស្លឹករត់ម្ដងបងប្អូនចាស្អាតណាស់មានសសនៅខាងចុងវាចានេះគឺជាប្រលតកកដែលជាប់ចាចានេះយើងទុកបន្លែខ្លះៗនៅចំការដើម្បីឲ្យមើលទៅឃើញស្អាត តំបតព្រលនឹងគឺធ្លាក់ទៅលើស្លឹកឈើណាមួយចាចេញរូបរាងស្លឹកឈើនឹងឡើងស្អាតចេញតាមតម្រងស្លឹកឈើមួយបែបទៅចាបងប្អូនចានេះខ្ញុំចូលចិត្តមើលអញ្ចឹងបងប្អូនមើលនេះឡើងស្អាតហើយដើរកាន់បន្លែលេងអញ្ចឹងទៅខែត្រជាក់បងប្អូនអើយចាឥឡូវស្ព័មនេះខ្ញុំក៏បានបន្លែឆៃខៅហើយចាត្រជាក់ដៃណាស់យកទៅផ្ទះមុនហើយហើយនឹងខ្ញុំមកបង្ហាញបងប្អូនបន្ថែមទៀត ចាននេះឯងកលែងយើងដាំទំពាំងបារាំងចានេះយើងមានបាចអង្កាមចាយើងរុយនៅកលែងហ្នឹងហើយក៏វាកកខ្លះខ្លះដែរបងប្អូនមើលនេះចាចាកលែងណាត្រូវថ្ងៃអញ្ចឹងទៅរៀងផ្កាលឿងហើយកលែងណាអត់ត្រូវថ្ងៃអង្កាមហ្នឹងគឺមានផ្ការៀងសសចាដោយសារព្រិលចាកុំឃើញអញ្ចឹងគឺមានតកកនៅខាងក្នុងដីនឹងទៀតទៅបងប្អូនចាចំណែកឯស្លឹកខែលចាបន្លែសឹកខែលនេះគឺបកកាយជាងគេហើយមកទៅ បងប្អូនមើលនេះអត់មានកអីទាំងអស់និយាយទៅប្រកាយខ្លាំងមែនតេនចាគ្រាន់តែថាមានព្រលមានតកអីទុំជាប់ពីលើនឹងអញ្ចឹងណាចាប៉ុន្តែស្លឹករបស់វានឹងគឺអត់មានរលួយអត់អីដូចជាស្លឹកខាត់ណាទេចានេះមើលនេះអូយលង់ស្អាតចានេះបងប្អូនធ្វើការតកឈុះហីចានេះមានតែប៉ុណ្្នឹងហីព្រលឆ្នាំនេះអត់ទាន់មានច្រើនជាងនឹងទេចំណែកឯស្បៃបកគោគឺរីកវិញហើយបងប្អូនហី មួយនេះដូចជាបន្លែស្ពៃតាស្អីចឹងចាតាមពិតពេលទៅកម្ដៅចឹងវារៀងក Đ ោបខ្លាំងហើយបងប្អូនដល់ទៅពេលទៅជែកវិលីមកវិញចានេះឯងលង្កកដូចនៅក្នុងទូកបង្កក់របស់គេអញ្ចឹងចានេះបើសិនជាបងប្អូនចង់សាក់លបងថាកកនឹងរបៀបមួយរឹងរបៀបមួយអាចយកទៅដាក់បង្កក់នៅក្នុងទូតកចាចេញមកដូចគ្នាអញ្ចឹងកាន់សាក់មើលចាចាកន្លែងក្បាលរុំវីណេទឹកនឹងគឺកកចែងបងប្អូនចាចេញតកមកទៀតឯង នេះឯងទឹកដែលវាដកនៅកន្លែងហ្នឹងវាទៅជាតកអញ្ចឹងចំពងតយោទឹកគឺថាកបើកទឹកអត់ចេញទេថ្ងៃនេះចាតត្រតតិចតិចទៅបានវាចាហូរទឹកមកវិញព្រោះអីមានកម្ដៅថ្ងៃអញ្ចឹងណាបងប្អូនចានេះខ្ញុំកាន់តែក្ងัวទៅក្ងัวទៅឯងបងប្អូនអើយតិចទៀតឥឡូវនេះគឺថាដក3ហើយចាពេលកំពុងបញ្ចោសំឡេងជូនបងប្អូនហ្នឹងធ្វើវីដេអូហ្នឹងគឺថាដក3អង្សាបងប្អូនត្រជាក់ខ្លាំងមែនទែន ហើយរសជាតិបាររបស់យើងគឺមានផ្កាហាប៊ូតានចា៎នេះឯងគឺដូចជាដុំពេជ្រនៅលើផ្កាចាស្អាតមែនតែនចានេះផ្កាមែនតែនណាបងប្អូនដូចជាផ្កាក្លាមអញ្ចឹងចាវាសិរៀងទៅនឹងស្វ َيْ ក្ដោបឬក៏បន្លែខែលនេះវាកកនៅប្រដូរក្ដាលនេះចាអូយបានមកដុំអញ្ចឹងចាបងប្អូនត្រូវការទៅកកខ្វះទៅកកអាចយកពីខាងនេះទៅបាន ចាផ្កាហ្នឹងបើសិនជាត្រូវកំណើងថ្ងៃគឺវារៀងអន់បន្តែបើសិនជាត្រូវតិកោចាត្រូវព្រិលអីអត់អីទេចាមួមមែនតេនចាវាមានគ្រប់ម៉ូតគ្រប់ម៉ាកតែម្ដងណាបងប្អូនផ្កាប្រភេទហាប៊ូតាហ្នឹងចាមានតូចមានធំមានវែងមានខ្លីដែរហើយមានចុងចុងរបស់វាចាអញ្ចឹងឯងនេះខ្ញុំស្រឡាញ់មែនតេនចានេះមានពណ៌ផ្កាឈូកហើយពណ៌លឿងហើយនឹងពណ៌បៃតងចា៣ពណ៌ណាបងប្អូនស្អាតមែនតេន ចា៎នេះគឺជាផ្កាដែលយើងដាំបាននៅរដូវរងានៅស្រុកជប៉ុនណាចាគ្រាន់តែលំអសុនចឹងទៅចាពួកឯងផ្កាផ្សេងផ្សេងគឺថាវាងងាយងាប់ចាលឿនកកប៉ុន្តែផ្កាប្រភេទហាបូតានេះគឺទុកបានយូរច نين មែនទែនចាមកមើលអាងត្រីអត់សូវកកខ្លាំងទេចាបងប្អូនចំណាំថាឲ្យតែមានធ្លាក់ព្រិលគឺកន្លែងទឹកហ្នឹងអត់កកខ្លាំងទេប៉ុន្តែមុនធ្លាក់ព្រិលចានេះនឹងខ្ញុំបោះទៅหลังភុជវារៀងស្ដើងដែរ ចាបងប្អូនធ្លាក់ព្រិលខចូលបក់មកឡង់ត្រជាខ្លាំងគឺទឹកនឹងឡើងកកតែម្ដងមានកកជាដុំតកកតូចៗចានេះព្រិលវារលាយហើយវាកកនៅលើស្លឹកក្រូចចាឥឡូវយើងទៅក្នុងផ្ទះទៅញ៉ាំដំណុងដុតទាំងអស់គ្នាបងប្អូនចាអាកាសធាតុត្រជាអញ្ចឹងបើបានដំណុងដុតដៅៗចាអូយហុយៗមកអើយឆ្ងាញ់ណាស់បងប្អូនអើយនេះយើងដុតដៅចង្ក្រាន oven របស់យើង ចាបិលយើងដុតអញ្ចឹងគឺវាប៉ောင်းសបកខាងក្រៅគឺងាយស្រួលបកមែនទែនហើយនឹងខ្ញុំចូលចិតញ៉ាំខាងក្រៅនេះចាក្រៀមក្រៀមអញ្ចឹងចាដំឡូងស្វាយកាន់តែទុកយូរកាន់តែផ្អែមឆ្ងាញ់ចាផ្អែមចេញទឹកខ្មុំហ្មងអូយមើលនេះមើលសាច់គេបងប្អូនចារាងផុសផុសកណ្ដាលតិចតិចដែរនេះកន្លែងនេះនឹងខ្ញុំចូលចិតលេចមួយចាញ៉ាំដំឡូងបដាហ្នឹងគឺយើងមើលព័ត៌មានចាមើលជារៀងរាល់ថ្ងៃអញ្ចឹងណា គ្រីយអំពីព្រលធ្លាក់ខ្លាំងនៅតាមតំបន់មួយចំនួនចាធ្លាក់ឡើងចិត្តពាកដាប្រទេសហើយចានេះខ្ញុំបានរៀបចំអ៊ីវិនដាក់ផ្សាយជូនទៅបងប្អូននៅស្រុកខ្មែរហើយចាអញ្ចឹងបងប្អូនចាំទទួលតាមការកំណត់ណាចានេះឯងតលងយើងញ៉ាំជារៀងរាល់ថ្ងៃហ៎បងប្អូនចានេះញ៉ាំគ្រប់ពេលតែម្ដងហើយចានិយាយទៅស្វាមីនាងខ្ញុំគាត់ចូលចិត្តដំឡូងដុតនឹងមែនទេចាដល់ឋានៈដំចំការមួយចម្ការពីរបងប្អូនអើយ ប៉ុន្តែឆ្នាំនេះដាំតែចម្ការមួយទេឆ្នាំទៅចាយើងដាំចម្ការមួយទៀតចាស់ប្រមូលផលបានច្រើនហើយយើងញ៉ាំអត់អស់ដែរអញ្ចឹងហើយឆ្នាំនេះយើងកាត់បន្ថយការដាំខ្លះបងប្អូនមើលណាអូយមើលសាច់គេឡើងក្លៀនទៀតណាបងប្អូនចាបញ្ចូលសម្លេងជូតបងប្អូនបើណាគឺថាគោពស់ក្លៀនទៀតឯងទាំងយប់តែម្ដងហ្នឹងនេះចាបងប្អូនណាខ្លះចូលចិត្តដំឡូងដុតចាកុំភ្លេចជួយខមមិនប្រាប់នាងខ្ញុំម្នាក់មួយផងណា កាន់នាងខ្ញុំសូមអរគុណបងប្អូនសម្រាប់ការគាំទ្រក៏ដូចជាការ follow មកកាន់ page លក្ខណៈ live and learn របស់នាងខ្ញុំយើងជួបគ្នានៅ video ក្រោយណាជម្រាបលាបាយបាយ